Ok này, hello từng người, em Kai Zen. Hai người này nông mà chop. Sẽ rừng một đám American Pop và phụ dùng tại một đông. Bắt đầu mình chấp đam sẽ rừng và mình có số một con được kênh kia dưỡng để bạn donate admin. Ở trên trang có các bạn donate admin, son chỉ 20% thì đấy. Để dùng comment donateทำไม phongได้และวันหน้าcó các bạn donate admin จำนวน 50% phongได้และmìnhก็ไปเจอคนในการปกครองคลังเหมือนกันในวันที่การ donate admin ให้ในต่างๆนี้เตรียมกลุ่มให้หน่อยกับพวกท่านนี้ก็จะเอพิโซดจังกร้อยระบบอนิเมะมือนี้ให้ตอนจังก็มาแค่ไปยืนจับดามต่างๆนี้จับดามของน้องเอพิโซดนี้มองยังกับบางคืนแท้อากาศดีนับเป็นนี้คือกำปงแต่บอลเปรย์น้ำใบมันนองปราศนาระบาดนี้ให้ระบาดสำรัจแต่ตามประเดี๋ยวอากาศดีกับกลับมาบอลเปรย์นาทีนี้ให้มาดองไงแต่นับเป็นนี้นึงกับบอลมองเฉลียวตีปีก็จะสร้างแต่มันเดินนักน้องจัดนี้ให้กับระบาดพลาดประโดและอากาศดีนึงก็ดังครูนายนาแท้อากาศระบาดนี้กำลังติดคลังเหม็นแต้นกับโปรแทนในไงนัวก่อนไปดับโปเกกับบอลตลับมองไปนึงอากาศดีกับบอลคืนตกมุกระบาดเชียรี่จมูกหนึ่งจีโร่เนี่ยก็ดังพองได้แท้บ้านนาวิปกาจะมีเรื่องไอเมื่อการล้างจมูกโปเกตั้งปีใหญ่ปัจจัยทุกอย่างแน่ก็ดาวอากาศเนี่ยกับบอลดีประเปรแท้เนี่ยหนุ่มเชียยิ้มครบย่างถึงอ้อมเปียไว้เดินเนียงเมียนจำนวนเชียเรียนในเว้นนั่นเป็นอย่างหนึ่งคือมันไอบัมเพลชเรื่องในการล้างจมูกหนึ่งจีโร่การผลิตมันบานโนเต้และคู่กับบ้านเนี่ยก็ตันนักเคยโดนโนจินเน็กและนั่นเป็นว่าเชียรี่กับบอลนักเคยยังปีสมนัวนั่นเองมันโซ่ตะแกนจีโร่นั่งสถานการณ์ดับโปเกบานทับเกลียดเจตนาการผลิตมันนั่งวิก็จะเลือกที่มวยบาจีโร่ได้เลยและเชียรี่นั่งก็ดังสบายพองได้แท้จีโร่ประกอบจีบานทัวเรื่องนี้จมูกอาการีรถมาให้ฮันเนี่ยก็มันจังเจียวแต่ละเรื่องนั่งพองได้ปัจจัยการประดับคือบานในหนังมกก็ได้แสดงอาการีก็จีบปนบาจีโร่สลับแต่ให้จำแนกจีโร่เยอะในเว้นและปนี้ก็กำปนจะได้เล่นเกมนัดเตะทองมาได้และก็น่าก็บานเกิดอัมพีเรื่องและบานการล้างจมูกหนึ่งเชียรี่พองได้และเป็นสำได้บาเชียรี่นั่งกับบานทัวร์กอดนั่งก็จะมีเพียงบอกจะบอกนักน้องเจอคลังเหม็นแต้นและก็นั่งก็ตันเชียรี่ไปให้จิคังกอดให้บันไดนั้นเป็นว่ากอดคือเชลควาชรานก็สำหรับชัดแท้จริงจะคราวดำใบติงไอเนี้ยมก็โดยเฉพาะแมงแก่แต่มาดองเต้ฮันนั้นเป็นเชียโรมาตัดดาวแหงโลแมงแก่ให้นุนั่นเป็นก็กับบางคืนเชียรี่นักรองหางนุพองได้รัฐบาลโปรแกรมไปยื่นแมงแก่จับอาเรียงคล้วนและเชียโรก็มันนักสแมนแท้เชียรี่ก็จะเนี่ยแอนแมงแก่ได้ปัตตาเชียรี่นั้นเป็นกับบางปรากฏแท้นี่ก็มันจะเนี่ยแอนแมงแก่นุเต้ปัตตาปอนประบาเนียงตัวเป็นเต้และปัตตามันเนียงมาติงแมงแก่กอดนู้ปัตตาจะใช้ดานเอาไว้สภาพเดซิโรกับปงในจรอยองนับเป็นนู้วิก็จะสภาพแมงแก่เดเชียรี่กับปงจังมันด้วยเนี่ยโดยในจิโรก็กระลาบางสภาพวิน้องแต่เชียรี่แต่มาดองเต้อัตวาเชียรี่ก็นักน้องเจ็ดแท้วินั่งก็โดยเชียไว้ในระบังตกจังจิโรก็กระจายในจุดหล่อแดดนิ่งระหดมันได้กระมอกเมกะชาพดามเพลียงเจ้าตัวโปเกตังปีมันตอนอันตลับตับเตียเป็นบ้านและจิโรนับเป็นว่าก็เกิดเมียนชานุเต้ไอคอนก็มรองติงชาในชุดน้องพองได้นับเป็นว่าครองจัดบาจิโรก็ได้มันดังเจนใหญ่เลี้ยงไม่แต่กันเชียรี่นุเต้ก็จะสร้างแต่เนื้อเป็นนิยามสลาบอกโปเกกตระบันบากองไงกับบ้านในไทยกตระบันจับมือชอเมียนงเองโดยในอาการบังคับบอกโปเกกตระบันจับโดยเนี่ยและโปเกนึ่งกตระบันตลับจะรู้น้ำมันเองเป็นพองได้และเชียรี่นับเป็นว่ากับบ้านใหญ่ถึงเอียนแต่กันจิโรแท้นี่ก็จังหวะจิโรทับเตียบานเนียงแต่มาดองได้ก็จะสร้างเตียบานเนียงก็น่าจะนี้พองได้อันนี้ก็จังนี่เล่นจมูกหนึ่งจิโรรอตัวตะเรียงเพลียงจมูกจิโรทับเตียวินเตอร์หากรับไปดับบานมาดาวเตียบาเชียรี่ให้โนเชียรี่กับจิโรจำในขันกระดาษดิสันและนี่ก็บานโจตะเรียบจังไว้บานบานเนียงนักน้องบนตบนังอาสอาเรียบร้อยสันมันหนึ่งเอาจิโรโจเตอร์และจิโรก็เรียงไปบันดิได้บันไดมันได้กลายมอกเชียรี่กับบานบาทวิชินมาวิ่งและนี่ก็บานใหญ่แต่แกนจิโรให้สมาคมจิโรตลอดมาแกนปะเตียวิ่งโดยเฉพาะปนได้จำได้มาบัดเธอแกเป็นจังเรื่องนี้กับบานทัวจิโรแกงยกแต่มาดองบรรดาเชียรี่แท้หนึ่งใหญ่เลยยุ่งเต้และบรรดามอกเชียรี่กับบานยกแต่จิโรพองได้หานับเป็ดจิโรบานใหญ่แท้ครั้งนี้ก็ปัจจุบันอบครั้งเมนตันเว้นกับบานทัวเชียรี่นั่นจะประดามเอ็นเพลินแต่มาดองและนี่ก็กระแท้จิโรนั่นกับบานนี้สาวๆทางนี้ก็เมียงคลันก็อบบรรดาตามปัตตาจิโรก็ในอย่างปีไทยนึงเต้และทัวเชียรี่นั่นได้บรรดาคลุนเองแท้เนื้อก็ปัจจุบันของคลังเมนตันพวกแกตั้งปีกับบานน้องเรียงก็อ่านสภาพแมงแก่เรียงคลุนเต้บรรดาจิโรยนับเป็นนะว่าอันสภาพในก่อนบานสำลังมาซอนเต้แต่ก่อนบาจิตมอเชียรี่ตัววิ่งและนักร้องเชิดบาจิโรนะกับบานก็จะซาเชียรี่ตั้งปีสำเลียมแปรบานเนียงระหดดับในบานเนียงอาเชียรี่นับเป็นนกกระจับบานและเนียก็โซตะกันจิโรเต้ถ้าไปเมียนไอจำลายจำพูรบเรียงบานเนียงแมนอาจิโรยก็รอแลแท้ก่อนนั่งก่อนจังดังแท้ตาเชียรี่นั่งกับปงแต่อันสภาพเอเก้หากคอยไปแต่เชียรี่แผ่จำนองจึงสภาพบานเนียงตะกันจิโรให้นกนิ่งก็รอแลกิจมกไปจิโรเป็นมาดองและเนียกับบานเติงกอยสงบมาในไอเนียขนมมันตบบานเนียงหากก็ดับปีเรื่องรายเนียงมันเธอจมูกหนึ่งจิโรนั่งนั่นเป็นว่าขนมจัดบาเชียรี่เนียงคือคลายแท้จิโรหนังสับเนียงหนังซานตาตังเบอร์บานเนียงมันเธอด่ากอดนั่งให้จำแนกจิโร
រ៉ូយើងវិញគាត់ក៏ដូចគ្នាដែរប៉ុន្តែដែលហេតុថាជារីគឺជាអ្នកផ្ដើមមកគាត់មុនវាក៏បានធ្វើឲ្យជារ៉ូណាមានអារម្មណ៍ថារៀងទូទ្រង់បន្តិចដែរហើយស្រាប់តែពេលនោះជារីក៏បានស្ទុះចេញមកខាងក្រៅហើយនិយាយប្រាប់ជារ៉ូថាឲ្យជារ៉ូទៅមើលអិនតនូនៅខាងក្រៅហើយនៅខាងក្រៅនឹងក៏មានអិនតនូមួយគូរះយ៉ាងស្រស់ស្អាតនៅលើមេឃនោះតែម្ដងពួកគេទាំងពីរនាក់នឹងក៏បានចូលមើលអិនតនូនឹងជាមួយនឹងគ្នាហើយក៏ថែមទាំងបានថតរូបជាមួយនឹងគ្នាផងដែរដែលនៅពេលនោះជារ៉ូនឹងក៏សូមឲ្យជារីសែនរូបមួយនឹងមកឲ្យគាត់ផងជារីក៏បានទៅមកវិញប្រកាសណាស់នាងនឹងសែនឲ្យគាត់ដែលជារ៉ូនៅក្នុងចិត្តរបស់គាត់នៅពេលនោះគាត់ក៏មានអារម្មណ៍ថានៅពេលនេះវាគឺជាឱកាសដ៏ល្អសម្រាប់គាត់និយាយប្រាប់រឿងក្នុងចិត្តរបស់គាត់ទៅកាន់ជារីប៉ុន្តែក៏ត្រូវបានជារីកាត់ដែលនាងក៏បានបង្ហាញរូបភាពមួយសន្លឹកដែលរូបភាពនោះគឺជារូបភាពដែលថតជុំគ្នានៅសមុទ្រនឹងឯងប៉ុន្តែភ្នែករបស់ជារ៉ូនៅពេលនោះក៏សម្លឹងឃើញតែអាការីនោះទេដែលគាត់នៅក៏មិនយល់អំពីខ្លួនឯងផងដែរហើយក្រោយមកជារីក៏បានសួរទៅជារ៉ូវិញថាមុននេះមិញគាត់ក៏ចង់និយាយអ្វីប្រាប់នាងមែនប៉ុន្តែជារ៉ូក៏បែរជានិយាយថាគាត់ក៏មានអីនោះទេនៅក្នុងចិត្តរបស់ជារ៉ូនៅពេលនោះគាត់នៅក៏ពិតជាយល់អំពីអារម្មណ៍របស់ខ្លួនឯងនៅពេលនេះមែនតានគាត់រសារតែតាំងពីដើមមកហើយទំនាក់ទំនងរបស់គាត់ជាមួយនឹងជារីគាត់ក៏ដឹងច្បាស់ថាគាត់គឺលងស្រឡាញ់ជារីនឹងឯងប៉ុន្តែម្ដងពេលនេះគាត់គឺអាចយល់អំពីអារម្មណ៍របស់គាត់ដោយការពីមុនបាននោះទេហើយក្រោយមកនៅពេលដែលគាត់បានមកដល់ផ្ទះនោះគាត់ក៏នៅតែសួរមកកាន់ខ្លួនឯងថាហើយបានជាពេលនោះគាត់មិននិយាយប្រាប់ជារីអញ្ចឹងតែគាត់នៅក៏ដឹងច្បាស់ហើយថាជារីក៏ជាមនុស្សដែលគាត់ស្រឡាញ់ហើយក៏ជាមនុស្សដែលគាត់បងប្រាថ្នាតាំងពីយូរមកហើយប៉ុន្តែនៅពេលនោះទូរស័ព្ទរបស់គាត់ក៏បានរដែលជារីក៏គិតថាវាគឺគ្មានអ្នកគេទេក្រៅពីមិត្តភក្តិរបស់គាត់នឹងឯងដូចនេះក៏គឺខ្ជិលខ្វល់តែម្ដងទៅប៉ុន្តែសម្លេងសារនោះក៏នៅតែបន្តរឡើងម្ដងហើយម្ដងទៀតប៉ុន្តែអីដែលគួរឲ្យភ្ញាក់ផ្អើលនោះនៅពេលដែលជារីបានទៅមើលសារនោះហើយវាណាក៏មិនជាមិត្តភក្តិរបស់គាត់នោះទេដោយសារនោះក៏ត្រូវបានផ្ញើដោយអាការីនៅពេលនោះក៏បានឆាតមកលេងជារីក៏ដោយសារតែពួកគេនឹងក៏បានបែកគ្នាអស់កន្លះខែទៅហើយតែនាងក៏បាននិយាយថានាងក៏ពិតជាអត់សុខខ្លាំងមែនតើនៅពេលនេះអត់បើជារីនឹងក៏ពិតជាឆ្ងល់ខ្លាំងមែនតើមិនបានសុកអាការីឆាតមកកាន់គាត់អញ្ចឹងដែលអាការីនំខាងទីអណោះវិញនៅពេលនេះកំពុងតែអៀនបកាច់បកិនពីនឹងហើយនាងក៏ឆ្ងល់ខ្លួនឯងដែរថាគាត់ជារីសោះហើយបានជានាងមានអារម្មណ៍ថាភ័យយ៉ាងហ្នឹងតែស្រាប់តែនៅពេលនោះអាការីនឹងក៏បាននិយាយបបួលជារីទៅដើរលេងជាមួយគ្នាតែម្ដងអត់ទោះជារីនឹងគិតថាអាការីនឹងប្រងធ្វើស៊ីគាត់ទៀតហើយគាត់ថានៅពេលនេះពួកគេក៏ត្រូវវឹកហាត់អីជាមួយនឹងគ្នាទៀតនោះទេតែនៅក្នុងចិត្តរបស់ជារីនៅពេលនោះគាត់ក៏គិតថាអាការីនឹងហៅគាត់ទៅដើម្បីឲ្យមិត្តភក្តិរបស់នាងសើចចំអកមកកាន់គាត់ដូចជារាល់ដងអញ្ចឹងឬក៏នាងហៅគាត់ទៅដើម្បីឲ្យគាត់ណាចេញលើថ្លៃ shopping ក៏ដូចជាយូរអាវ៉ានៅនាងនឹងឯងប៉ុន្តែគាត់ពេលដែលគាត់បានឃើញអាការីសរសេរថានេះគឺជាការដែលនោះវាណាក៏បានធ្វើឲ្យជារីបាត់មកឆឹងតែម្ដងនៅក្នុងចិត្តរបស់គាត់នឹងគិតថាប្រកាសណាអាការីហៅគាត់នឹងក្នុងនាមជាមិត្តភក្តិតែប៉ុណ្ណោះហើយក្រោយមកនៅពេលដល់ម៉ោងណាត់នឹងជារីក៏បានទៅឈរចាំអាការីនៅកន្លែងដែលពួកគេបានណាត់គ្នានឹងដែលគាត់នឹងក៏ចាំហើយចាំទៀតអស់រយៈពេល15នាទីទៅហើយនៅពេលនោះក្នុងចិត្តរបស់ជារីក៏គិតថាមើលទៅអាការីគ្រាន់លេងសើចមួយគាត់តែប៉ុណ្ណោះដែលនាងប្រកាសជាមិនមកនោះទេតែនៅពេលដែលគាត់ប្រងទៅផ្ទះវិញហើយនោះអាការីក៏បានរត់មកភ្លាមតែម្ដងដែលមកទៅកាន់នាងក៏ពិតជាសប្បាយចិត្តខ្លាំងមែនតើដែលបានជួបជារីម្ដងទៀតអាការីនៅពេលនោះក៏បានសុំទោសទៅកាន់ជារីផងដែរដែលនាងមកលេតក៏ដោយសារតែនាងក៏បានភ្លេចទូរស័ព្ទរបស់នាងហើយនាងក៏បានសួរទៅកាន់ជារីថាតើគាត់នឹងខឹងនាងដែរឬអត់ដែលជារីក៏បានតបទៅថាគាត់នឹងអត់ខឹងនោះទេក៏ព្រោះថាគាត់នឹងគិតថាអាការីនឹងមិនទាំងមកផងឬបែបនេះហើយក៏ធ្វើឲ្យអាការីនឹងខំបដ យក៏ដោយសារតែនាងដាក់ចិត្តដាក់កាយខំហៅជីរ៉ូមកដែរហើយវានឹងគឺគ្មានផ្លូវតែនាងអត់មកវិញនោះហើយរឿងនេះក៏បានធ្វើឲ្យជីរ៉ូសុំទោសនាងវិញទៅហើយស្រាប់តែនៅពេលនោះអាការីក៏សួរទៅកាន់ជីរ៉ូថាតើការតែងខ្លួនរបស់នាងនៅថ្ងៃនេះខ្ជុះដែរឬអត់ដំបូងជីរ៉ូយើងបានឆ្លើយនោះទេគាត់នឹងក៏ដូចជាភ្លឹកភាំងមិនដឹងនោះទេប៉ុន្តែនៅពេលដែលត្រូវបានអាការីស្រែកឲ្យម្ដងទៀតហើយជីរ៉ូក៏ឆ្លើយថារដងនឹងអាការីមិនដែលពាក់សម្លៀកបំពាក់បែបហ្នឹងនោះទេដែលការតែងខ្លួនរបស់នាងនៅលើកនេះគឺប្លែកខុសពីរដងតែម្ដងហើយគាត់នឹងក៏និយាយទៅថាសម្រាប់គាត់ការតែងខ្លួនរបស់អាការីនៅថ្ងៃនេះក៏ពិតជាស្អាតខ្លាំងមែនតើតែអាការីនឹងក៏បានអរគុណគាត់ហើយនាងក៏បានប្រាប់គាត់ថាការតែងខ្លួនរបស់នាងនៅថ្ងៃនេះគឺសម្រាប់ជីរ៉ូនឹងឯងក៏ព្រោះជីរ៉ូធ្លាប់និយាយប្រាប់អាការីថាគាត់នឹងក៏ចូលចិត្តស្ទាយបែបនេះជីរ៉ូយើងក៏វាបានលើបែបនេះហើយគាត់ក៏មានអារម្មណ៍ថារំភើបជាខ្លាំងព្រោះតែគាត់នឹងគឺមិននឹកស្មានថាអាការីនឹងតែងខ្លួនបែបនេះគឺដើម្បីតែតម្រូវតាមថៃរបស់គាត់នោះទេហើយទៅមករបស់គាត់នៅពេលនោះគឺផ្លឹកគៀងតែម្ដងប៉ុន្តែក៏ត្រូវបានអាការីចាប់ទាញដៃរបស់គាត់ដែលនាងក៏និយាយថានាងក៏មានកន្លែងច្រើនណាស់នាងចង់ទៅនោះដោយណាជីរ៉ូក៏ត្រូវជួលនាងទៅនឹងឯងហើយក្រោយមកពួកគេទាំងពីរក៏បានទៅហាងកាហ្វេមួយកន្លែងនៅក្នុងអំឡុងពេលដែលពួកគេទាំងពីរកំពុងតែធ្វើការកំងភេសជ្ជៈនឹងជីរ៉ូក៏បានគិតក្នុងចិត្តថាគាត់នឹងក៏ពិតជាស្ងល់ខ្លាំងមែនតើតែរីបានជាអាការីមកដែលជាមួយនឹងគាត់វិញបន្ទាប់ពីពួកគេបានត្រឹងរបស់ពួកគេហើយអាការីក៏បាននិយាយថាជីរ៉ូប្រកាសជាមិនស្គាល់ហាងកាហ្វេមួយនេះនោះទេប៉ុន្តែជីរ៉ូក៏ប្រាប់ទៅថាគាត់ក៏ស្គាល់ហាងកាហ្វេមួយនេះដែរហើយគេព្រមទាំងដឹងថាកន្លែងនេះគឺជាកន្លែងដែលអាការីចូលចិត្តមកផងដែរក្រោយ
នៅពេលដែលដឹងថាជីរ៉ូណាចាំកន្លែងនៅខ្លួនទៅចិត្តមកអញ្ចឹងក៏បានធ្វើឲ្យអាការីសប្បាយចិត្តផងដែរហើយនៅពេលនោះនាងក៏បានជីរ៉ូហ្នឹងសាកទ្រឹងរបស់គាត់ទៅដល់ពេលដែលជីរ៉ូបានផឹកសូកូឡារបស់គាត់ហើយគាត់ក៏និយាយថាវាពិតជាឆ្ងាញ់ខ្លាំងមែនតើបានធ្វើឲ្យអាការីក៏ចង់សាកវាដែរប៉ុន្តែក្រោយពេលដែលនាងបានសាកហើយហ្នឹងវាក៏ពិតជាល្វីងខ្លាំងណាស់ដែលវាក៏អត់ឆ្ងាញ់ដូចជីរ៉ូថានោះទេប៉ុន្តែនៅពេលដែលអាការីបានមកជីរ៉ូនៅពេលនោះទៅនាងក៏ដឹងហើយថាជីរ៉ូកំពុងតែគិតអីហ្នឹងតែគាត់នឹងកំពុងតែគិតអំពីរឿងដែលអាការីបានផឹកសូកូឡាជាមួយនឹងគាត់នឹងឯងដែលពួកគេនៅបានប្រើសយោតែមួយដែលធ្វើឲ្យជីរ៉ូយើងនឹងមានអារម្មណ៍ថាអៀននឹងឯងដែលអាការីក៏និយាយទៅថាជីរ៉ូនឹងតែអៀនអំពីរឿងហ្នឹងដូចជាកូនក្មេងអញ្ចឹងចេះឲ្យធ្វើឲ្យនាងក៏អៀនផងដែរតែបន្តទៀតហ្នឹងពួកគេទាំងពីរក៏បាននាំគ្នាទៅទិញកាអាជាមួយនឹងគ្នាអាការីក៏ឆ្លៀតអូជីរ៉ូទៅចាប់តុក្កតាផងដែរប៉ុន្តែក៏នៅមិនទាន់អស់នោះទេអាការីក៏បាននាំជីរ៉ូទៅមកឆ្មាខ្ជូលក្នុងហាងកាហ្វេមកកន្លែងទៀតផងដែរហើយនៅពេលនាងទៅដល់ណានាងនិយាយពាក្យខ្ជូលហ្នឹងអត់ផុតពីមាត់នោះទេក៏ដោយសារតែអាការីហ្នឹងគឺស្រឡាញ់ឆ្មាខ្លាំងពេកហើយមិនត្រឹមតែប៉ុណ្ណោះទេអាការីក៏ថែមទាំងឲ្យជីរ៉ូហ្នឹងមកលេងឆ្មាជាមួយនឹងនាងមកជីរ៉ូក៏នៅក្នុងចិត្តថាបើសិនមកគាត់មិនជាគូអាពាហ៍ពិពាហ៍ជាមួយនឹងអាការីនោះទេគាត់នឹងគ្មានថ្ងៃឃើញអំពីចរិតរបស់នាងមួយនេះនោះទេក៏ព្រោះថាបើមើលអាការីពីខាងក្រៅមកហ្នឹងហើយប្រៀបធៀបជាមួយនឹងចរិតរបស់នាងនៅពេលនេះគឺខុសគ្នាដាច់តែម្ដងនៅពេលនោះគាត់អំពីពេលវេលាដែលគាត់បានចំណាយជាមួយនឹងអាការីនៅថ្ងៃនេះដែលគាត់នឹងគិតតែគិតថានៅពេលថ្ងៃឈប់សម្រាកអីដែលល្អបំផុតនោះគឺដេកលេងហ្គេមនៅផ្ទះនឹងឯងប៉ុន្តែគាត់ពេលដែលគាត់បានចំណាយពេលវេលាជាមួយនឹងអាការីបែបនេះគាត់នឹងក៏មានអារម្មណ៍ថាវាក៏ល្អម្យ៉ាងដែរហើយគាត់ពេលដែលពួកគេបានចេញមកវិញមកអាការីក៏បានអជីរ៉ូមើលនៅរូបមួយដែលរូបនោះគឺជារូបដែលពួកគេកំពុងតែលេងឆ្មាជាមួយនឹងគ្នានឹងឯងនៅពេលនោះជីរ៉ូក៏ឆ្ងល់ថាតើនរណាគេជាអ្នកថតរូបឲ្យពួកគេតែអាការីក៏បានប្រាប់ទៅថាគឺមានអ៊ីម្នាក់ហ្នឹងបានលួចថតពួកគេហើយជីរ៉ូនៅពេលនោះក៏គិតថារូបភាពមួយនេះដូចជាអីម្យ៉ាងមិនដឹងនោះទេតែគាត់នឹងក៏និយាយទៅថាវាប្រៀបបានដូចជារូបភាពគ្រួសារមួយអញ្ចឹងហើយជីរ៉ូក៏បានបន្តទៀតផងដែរថាកូនឆ្មាមួយនោះគឺមើលទៅដូចជាកូនរបស់ពួកគេទាំងពីរអញ្ចឹងដែលធ្វើឲ្យអាការីយកភ្ញាក់យកតែម្ដងហើយក្រោយមកនៅពេលដែលគាត់យល់ន័យពីអ្វីដែលគាត់និយាយមិញហ្នឹងជីរ៉ូក៏ចាប់ផ្ដើមរកលេសបង្វែររឿងវិញទៅប៉ុន្តែអាការីនៅពេលនោះក៏បានសើចយកតែម្ដងដែលនាងក៏និយាយថាត្រូវឲ្យវាប្រកាសជាភាសាខ្លាំងណាស់បើសិនជាពួកគេទាំងពីរមានសត្វចិញ្ចឹមមួយក្នុងអំឡុងពេលដែលពួកគេកំពុងវឹកហាត់នោះប៉ុន្តែនៅពេលនេះក៏ដល់ពេលដែលពួកគេត្រូវទៅផ្ទះវិញហើយតែអាការីក៏បាននិយាយថានាងក៏ពិតជាមានអារម្មណ៍ថារឿងចម្លែកដែរក៏ព្រោះថារាល់ដងណាផ្លូវទៅផ្ទះរបស់ពួកគេគឺតែមួយនឹងឯងប៉ុន្តែនៅពេលនេះពួកគេក៏ត្រូវបែកផ្លូវគ្នាហើយក៏ត្រូវនិយាយលាគ្នាផងដែរដែលរឿងនេះក៏បានធ្វើឲ្យអាការីមានអារម្មណ៍ថាឯកាបន្តិចដែរតែធ្វើយ៉ាងម៉េចបើរឿងនេះវាគង់តែកើតឡើងដដែលប៉ុន្តែសម្រាប់នៅពេលនោះអាការីក៏នឹងឃើញថានាងក៏ផ្លេចទីរបស់អ្វីមួយយ៉ាងពីកន្លែងមួយដែលកន្លែងនោះគឺគេហៅថា shrine ជាកន្លែងសម្រាប់បន់ស្រន់នៅក្នុងប្រទេសជប៉ុននឹងឯងហើយអាការីក៏បានស្ទុះរត់ទៅទីនោះតែម្ដងទៅជីរ៉ូយ៉ូនេះគឺគ្មានចម្រើសនោះទេគាត់ក៏មានរត់ទៅតាមអាការីនឹងឯងប៉ុន្តែសម្រាប់ពេលនោះពួកគេក៏រត់ទៅជួបជាមួយនឹងជារីតែម្ដងដែលអាការីក៏បាននិយាយប្រាប់ជារីទៅថានាងក៏គ្រាន់នាំជីរ៉ូស៊ីងក្រៅបន្ទប់ខ្លះដើម្បីឲ្យគាត់ស្គាល់ព្រលឹងថ្ងៃក៏ព្រោះថាតាំងពីពេលដែលនាងបាននៅជាមួយគាត់មកជីរ៉ូក៏ស្ងើមកនៅក្នុងបន្ទប់នោះទេដែលជារីនៅពេលនោះក៏សួរតែអាការីទៅថាតើឥឡូវនេះពួកគេត្រឡប់ទៅផ្ទះវិញទេមែនដែលអាការីក៏ប្រាប់ទៅកាន់ជារីទៅថាពួកគេគឺបំរុងនឹងទៅផ្ទះនឹងឯងប៉ុន្តែនៅពេលនេះនាងក៏ចង់ទៅកន្លែងបន់ស្រន់សិនក៏វាបានលើបែបនេះហើយជារីក៏បានរំលឹកអាការីថាពួកគេក៏បានជួបគ្នាដំបូងបំផុតនៅទីកន្លែងនោះនឹងឯងហើយឥឡូវនេះនាងក៏ចង់ទៅទីនោះផងដែរដោយនាងក៏បានបបួលអាការីរត់បណ្ដឹងពីទីនេះទៅកាន់ទីនោះតែម្ដងដែលអាការីក៏បានយល់ព្រមព្រៀងផងដែរតែធ្វើឲ្យជារយនេះក៏ពិតជាគាំងខ្លាំងមែនតើមិនបានចំណូលសុកពួកគេទាំងពីរបានជាបបួលគ្នារត់បណ្ដឹងទៅវិញដែលនៅពេលនោះជារីជាមួយនឹងអាការីក៏បានហុចអាវ៉ាវ៉ាន់របស់ពួកនាងទាំងពីរឲ្យជារកាន់ទាំងអស់យកតែម្ដងហើយពួកគេក៏បានចាប់ផ្ដើមការបណ្ដឹងរបស់ពួកគេទៅអត់ច្បាស់ណាស់ការរត់បណ្ដឹងមួយនេះវាគឺមិនកើតឡើងដោយគ្មានមូលហេតុនោះទេដែលវាក៏ប្រៀបបានដូចជាការបណ្ដឹងបច្ចេកដើម្បីយកមនុស្សម្នាក់ដែលពួកគេស្រឡាញ់នឹងឯងហើយក្រោយពេលដែលពួកគេបានទៅដល់ទីកន្លែងហើយនោះបើតាមការមើលឃើញរបស់មានណាគឺពួកគេទាំងពីរគឺបានទៅដល់ស្មើគ្នានឹងឯងប៉ុន្តែនៅពេលនោះក៏មានអ៊ំចាស់ម្នាក់នឹងនិយាយប្រាប់ឲ្យពួកគេណាកុំបញ្ញាខ្លាំងពេកអត់ចេះប្រយ័ត្នប្រយែងផងព្រោះថាការរត់ឡើងចដាបែបនេះវាគឺគ្រោះថ្នាក់ខ្លាំងណាស់ដែលនៅពេលនោះអ៊ំចាស់ម្នាក់នោះក៏បាននិយាយជាមួយនឹងប្តីរបស់គាត់ហើយគាត់នឹងក៏បានហៅឈ្មោះប្តីរបស់គាត់ថាជីរ៉ូវានៅក៏បានធ្វើឲ្យអាការីជាមួយនឹងជារីនោះក៏ឆ្ងល់ផងដែរប៉ុន្តែមកទៅកាន់គូស្នេហ៍របស់ពួកគាត់ទៅក៏ពិតជាផ្អែមល្ហែមខ្លាំងណាស់គឺស្រឡាញ់គ្នាដល់ចាស់សាក់ស្កូវតែម្ដងហើយហ្នឹងហើយសរឿងមកដល់ American Paul Bernard Lover ក៏ត្រូវបានចាំមិនត្រឹមនេះផងដែរដូចយើងក៏មិនទាន់ដឹងថារវាងអាការីជាមួយនឹងជារីតើណាគេនឹងក្លាយជាអ៊ំស្រីចាស់ម្នាក់នោះដែលបើទោះបីជា anime មួយនេះមានតែមួយ season ក៏ដោយគាត់មាននឹងគិតថាការបញ្ចប់របស់ anime មួយនេះគឺមិនទាន់ដាច់ស្រេចនោះទេដូចដែល admin គឺសង្ឃឹមថាគេនឹងធ្វើ season ទី2តទៀតទៅចោះក៏ប៉ុន្តែ admin ក៏ចង់ដឹងខ្លាំងមែនតើថាណាគេគឺជាអ្នកឈ្នះតែមុននឹងបញ្ចប់វីដេអូមួយនេះ admin ក៏មានសំណួរមួយសួរទៅកាន់អ្នកទាំងអស់គ្នា
តែរវាងអាការីជាមួយនឹងជារីតើអ្នកទាំងអស់គ្នានៅខាងណាកុំភ្លេចឆ្លើយនៅក្នុងខមមិនថាមានបានដឹងផងហើយជាចុងក្រោយក៏សូមអរគុណអ្នកទាំងអស់គ្នាក្នុងការចំណាយពេលវេលាមកលើវីដេអូមួយនេះជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយ